ត្រូវ complete រកមើល sticker Acer original លើ computer នៅពេលអ្នកទិញប្រេងរបស់ Acoustic ផ្ដល់ភាពជក់ចិត្តជានិច្ចលុយគ្រូតើឲ្យកូនអ្នកកាន់តែច្រើន Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 ថតរូបពេញរបស់អ្នកស្មានជីវិតរស់រវើងនឹងជម្រាបសួរទូរទស្សនិកជនប្រិមត្តរបស់ MyTV អរគុណលោកអ្នកដែលរងចាំតាមដានទស្សនានៅកម្មវិធី MyTV សិក្សានៅរាត្រីនេះខ្ញុំក៏ថាលោកអ្នកក៏កំពុងតែចង់ដឹងថាតើកម្មវិធីរបស់យើងមានអ្វីដែលនឹងលើកយកមកបង្ហាញជូនទៅដល់អស់លោកអ្នកហើយថាតើយើងមានការចូលរួមពីវាគ្មិនរូបណាមួយក៏ដូចជាសាស្ត្រាចារ្យឬក៏ជាលោកគ្រូអ្នកគ្រូពីមហាវិទ្យាល័យឬក៏សាកលវិទ្យាល័យណាមួយចាសម្រាប់កម្មវិធីរបស់យើងលោកអ្នកបានជ្រាបហើយថាយើងតែងតែលើកឡើងជូននៅមុខវិជ្ជាផ្សេងផ្សេងគ្នាចាសក៏ដូចជាប្រធានបទផ្សេងផ្សេងជាច្រើនដើម្បីជាការជំនួយស្មារតីដល់ទូទស្សនិកជនជាពិសេសសម្រាប់អូនដែលជាសិស្សនិងជានិស្សិតលោកសីនេះកញ្ញាទូទស្សនិកជនចានៅថ្ងៃនេះយើងនឹងលើកឡើងបង្ហាញជូននៅផ្នែកបទស្ដីអំពីបុរេប្រវត្តិសាស្ត្រខ្មែរតើចាទីតាំងភូមិសាស្ត្រសំខាន់មួយណាដែលយើងទាំងអស់គ្នាជាខ្មែរជំនាន់ក្រោយគួរតែដឹងគួរតែស្គាល់គួរតែស្វែងយល់ចានេះខ្ញុំក៏ជម្រាបជូនដល់ទូទស្សនិកជនចាយើងទទួលបានការចូលរួមពីវាគ្មិនពិសេសរបស់យើងចាគឺលោកសាស្ត្រាចារ្យសំបូរមន្តរាពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាAcer ប្រើ Intercore Processor មានល្បឿនលឿននិងប្រសិទ្ធភាពខ្ពស់អស្ចារ្យ Acer មានម៉ូដែលលំដាប់ខ្ពស់ដែលប្រើបានទាំងការងារការសិក្សាលេងហ្គេមឬរាល់តម្រូវការដែលអ្នកចង់បានក្នុងគ្រឿងតែមួយកុំភ្លេចរងមួយ Sticker Acer Original ឬ Computer នៅពេលដែលអ្នកទិញទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC4 កាន់តែច្រើនដើម្បីជួយដល់ប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមលាងមុខត្រជាក់ Gatsby រូបមន្តពិសេសរួមបញ្ចូលគ្នារវាងហ្វូមនិងស្ក្រាមដែលមានប្រសិទ្ធភាពចូលសម្អាតដល់រុញើខាងក្នុងកម្ចាត់ខ្លាញ់ដែលជាមូលហេតុបណ្ដាលឲ្យកើតមុនហ្វូមលាងមុខត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5 Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 អេក្រង់ Full Screen ដោះសោដោយការ Scan មុខមានបច្ចេកវិទ្យា AI Beauty ថតរូបស្រស់ស្អាតបែបធម្មជាតិ Oppo F5 ថតរូបពិតរបស់អ្នកអ្នកឯកទេស Selfie ឈានមុខគេកោសឈ្នះកោសឈ្នះដេញកានកោសស្មាត5000រៀលឥឡូវនេះដើម្បីឈ្នះរង្វាន់ភ្លាមៗដូចជា iPhone 8ចំនួន5រង្វាន់ iPhone 5S ចំនួន100រង្វាន់និងភេសជ្ជៈ Mountain Dew ចំនួន2,500,000កំប៉ុងមានលក់នៅ Smart Shop និងគ្រប់កន្លែងលក់កានកោសដែលនៅជិតអ្នកបំផុតប្រញាប់ឡើងកោសឈ្នះកោសឈ្នះឥឡូវនេះកម្មវិធីបញ្ចប់ថ្ងៃទី31មីនា2018លោកសាស្ត្រាចារ្យសំបូរមន្តរាកើតនៅឆ្នាំ1957ជាកូនអ្នកទីក្រុងភ្នំពេញបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញផ្នែកប្រវត្តិសាស្ត្រនិងបានបន្តថ្នាក់អនុបណ្ឌិតនៅសហរដ្ឋអាមេរិកនិងបារាំងឆ្លងកាត់បទពិសោធន៍ការងារក្នុងនិងក្រៅប្រទេសរយៈពេលជាង30ឆ្នាំលោកនឹងមកទីនេះដើម្បីចែករំលែកចំណេះដឹងផ្នែកប្រវត្តិសាស្ត្រជូនដល់កូនខ្មែរជំនាន់ក្រោយបានយល់ដឹងអរគុណសាស្ត្រាហើយបងប្អូនទាំងគ្នាតែយើងជួបគ្នាជាលើកដំបូងហើយចំពោះការសិក្សាអំពីប្រវត្តិសាស្ត្រខ្មែរដំបូងបំផុតយើងសិក្សាអំពីបុរេប្រវត្តិសាស្ត្រខ្មែរប្រហែលជាយើងចង់ដឹងថាស្អីទៅបុរេប្រវត្តិសាស្ត្រខ្មែរគឺជាការសិក្សាអំពីអ្វីទាំងអស់ដែលកើតឡើងជាសកម្មភាពរបស់មនុស្សតែមិនទាន់មានការសរសេរជាលាយលក្ខណ៍អក្សរអ្នកដែលបានរៀបចំខ្លួនដើម្បីសិក្សាអំពីបុរេប្រវត្តិសាស្ត្រខ្មែរនេះគឺដើម្បីស្វែងយល់អំពីខ្លួនឯងដើម្បីបង្ហាញប្រាប់ពីការស្រឡាញ់ជាតិរបស់ខ្លួនមួយនេះហើយនឹងដើម្បីអភិវឌ្ឍជាតិនៅពេលក្រោយអញ្ចឹងយើងមានស្មារតីស្រឡាញ់ជាតិសិនចាំយើងចាប់ផ្ដើមគិតពីការអភិវឌ្ឍជាតិបើយើងមិនទាន់មានស្មារតីស្រឡាញ់ជាតិយើងអាចអភិវឌ្ឍជាតិបានទេអញ្ចឹងបរិវត្តសាស្ត្រខ្មែរញ៉ាំងឲ្យយើងស្គាល់ធាតុដើមរបស់ជាតិយើងហើយពីសកម្មភាពរបស់ប្រជាជនយើងមនុស្សខ្មែរយើងដែលយើងអាចនិយាយបានថាទឹកដីមួយនេះមានមនុស្សខ្មែររស់នៅតាំងពីយូរយារហើយមកហើយ4000ដល់5000ឆ្នាំមុនគ្រិស្តសករាជយើងមានវត្តមានមនុស្សខ្មែររស់នៅទឹកដីនេះទីណាស់ខ្លះទៅយើងអាចនិយាយបានទេ
ពីគាត់ចង់ដឹងអ្នកណាដែលខេត្តកំពង់ឆ្នាំងចាមានអ្នកនៅខេត្តកំពង់ឆ្នាំងទេអត់មានអ្នកនៅខេត្តកំពង់ឆ្នាំងទេអញ្ចឹងតទៀតអ្នកណាដែលខេត្តបាត់ដំបងអូអ្នកបាត់ដំបងតើបងបានដឹងទេថាមានភ្នំបណ្ដាក់ហែបមានស្ថានីយ៍បរិវត្តសន្តិទីនោះដែលយកឲ្យឈ្មោះថាលាងស្ពានអ្នកណាខេត្តព្រះវិហារមានទេបងអត់មានទេព្រះវិហារអូខេអ្នកណានៅខេត្តតាកែវអូខេត្តតាកែវអញ្ចឹងយើងមានភ្នំដាយើងមានអង្គរបរិយគឺជាស្ថានីយ៍បរិវត្តសាស្ត្រខ្មែរដែរអញ្ចឹងមើលមកវិញយើងមានស្ថានីយ៍បរិវត្តសាស្ត្រទូទាំងប្រទេសកម្ពុជាយើងនិងអតីតនៃចក្រភពខ្មែរយើងទៀតហើយនិយាយបញ្ជាក់បានថាខ្មែរយើងបានកើតនៅរស់នៅលើទឹកដីរបស់ខ្លួនតាំងពី4000 5000ឆ្នាំមុនគ្រិស្តសករាជឥឡូវនេះយើងនិយាយពីខេត្តកំពង់ឆ្នាំងមុនគេកាលណាយើងនិយាយពីខេត្តកំពង់ឆ្នាំងយើងនឹកឃើញសំរងសែនចា៎ណាសំរងសែននៅខេត្តកំពង់ឆ្នាំងយើងឃើញមានសំរងសែនអញ្ចឹងសំរងសែននៅខេត្តកំពង់ឆ្នាំងគឺជាស្ថានីយ៍បុរេវត្តសាស្ត្រខ្មែរមួយហើយដែលគេបានរកឃើញនៅកំណាយជាច្រើនតកតងពីវត្តមាននៃមនុស្សខ្មែររស់នៅទីនោះបន្តមកទៀតគេបានរកឃើញនៅស្ថានីយ៍បុរេវត្តសាស្ត្រនៅឯលាអាងស្ពាននៅខេត្តបាត់ដំបងអញ្ចឹងគាត់មើលលាអាងស្ពាននៅខេត្តបាត់ដំបងហើយយើងបានឃើញអំពីកំណាយជាច្រើនជាយុគកថ្មបំបែកនិងយុគថ្មរំលីងព្រមជាមួយនឹងការបង្កើតបាននៅការយល់ដឹងអំពីការរស់នៅនឹងមុខរបររស់នៅរបស់បងប្អូនខ្មែរយើងនៅឯតំបន់នោះទៀតផងដែរបន្តមកទៀតយើងបានឃើញនៅស្ថានីយ៍បុរេវត្តសាស្ត្រមួយនៅមិនឆ្ងាយពីកំពង់ឆ្នាំងបានទេគឺនៅឯមលូព្រៃមលូព្រៃមលូព្រៃក្នុងខេត្តព្រះវិហារយើងចាំបានណាយើងបាន3ហ្នឹងយើងបាន3មួយសំរងសែននៅកំពង់ឆ្នាំង2យើងបានលាអាងស្ពាននៅបាត់ដំបង3យើងបានមលូព្រៃនៅឯខេត្តព្រះវិហារកូនកូនទៅចាំឲ្យបានច្បាស់នៅទឹកដីដែលសំខាន់ហ្នឹងហើយទៅពិចារណាឲ្យបានដិតដល់ដើម្បីយើងស្វែងយល់បន្តមកទៀតយើងឃើញស្ថានីយ៍បរិវត្តសាស្ត្រទៀតនៅអង្គរបរិយកូនមើលអង្គរបរិយនេះតំបន់កំពង់លួងអង្គរបរិយនៃទឹកដីខេត្តតាកែវរបស់យើងនេះមានស្ទឹងមានទឹកអីចឹងទៅហើយស្ទឹងទឹកហ្នឹងបកកើតបានទៅជាការបកកើតផលបកកើតបានទៅជាវាលស្រែមានការបកកើតផលបរិចម្រើនច្រើនទើបយើងមានការកសាងនៅការអភិវឌ្ឍណែមានទីប្រសាទអីចឹងទៅនេះកូនទៅចាំអញ្ចឹងដោយសារតែមានស្ថានីយ៍បរិវត្តសាស្ត្រនៅអង្គរបរិយនាំឲ្យយើងដឹងថាខេត្តតាកែវរបស់យើងក៏មានភពសំណាងទទួលស្គាល់ថាមានបុព្វការីជនរបស់យើងរស់នៅទីនោះផងដែរឆ្លុះមួយទៀតយើងឃើញមាននៅឯក្បាលរមាសខេត្តកំពតកូននៅខេត្តកំពតខេត្តកំពតមានទេកូនមានខេត្តកំពតទេអត់មានទេទីនេះទេអញ្ចឹងខេត្តកំពតមានក្បាលរមាសកូនឯងអាចទៅដល់ខេត្តកំពតកូនឯងបត់ទៅរកនៅលាអាងមួយគឺលាអាងក្បាលរមាសកូនឯងឃើញការរកឃើញនៃការកំណាយរកឃើញនៅរូងភ្នំដែលកើតឡើងទីនោះឥឡូវនេះយើងបានស្ថានីយ៍ប្រមាណហើយយើងមានស្ថានីយ៍សំរងសែនយើងមានស្ថានីយ៍មលូព្រៃយើងមានស្ថានីយ៍ឡាងស្ពានយើងមានស្ថានីយ៍អង្គរបរិយនិងស្ថានីយ៍ក្បាលរមាសមានច្រើនទៀតដែលគូបាននិយាយមិញមិញហ្នឹងមានស្ថានីយ៍បុរីវត្តសាស្ត្រនៅឯសៀមរាបមានស្ថានីយ៍បុរីវត្តសាស្ត្រនៅខេត្តកណ្ដាលយើងហ្នឹងហើយនៅទូទាំងនៃចក្រភពខ្មែរអតីតចក្រភពខ្មែរទៀតផងចំណុចទាំងនេះលោកគ្រូនឹងចូលដល់វគ្គទី2ដើម្បីបង្ហាញប្រាប់កូនថាតើអ្វីទៅដែលយើងបានរកឃើញនៅក្នុងស្ថានីយ៍ទាំងនោះហើយអ្វីទៅដែលបង្ហាញប្រាប់អំពីទួលនីតិសំខាន់សម្រាប់ការសិក្សារបស់យើងថាយើងដឹងនឹងឃើញយល់អំពីឧបករណ៍ដែលបានពីការកំណាយនោះដើម្បីអ្វីនៅពេលវគ្គទី2បន្តិចទៀតយើងនឹងជួបគ្នាម្ដងទៀតអំពីឧបករណ៍នៃកំណាយរបស់យើងបាទចាសូមអរគុណលោកគ្រូដែលបានជួយលើកឡើងនៅចាប្រធានបទរបស់យើងនៅថ្ងៃនេះគឺស្ថានីយ៍បូរេប្រវត្តិសាស្ត្រខ្មែរកពិតគឺយើងមានស្ថានីយ៍បូរេប្រវត្តិសាស្ត្រយើងច្រើនទីតាំងច្រើនទីកន្លែងប៉ុន្តែលោកគ្រូលើកយកនៅទីតាំងដែលសំខាន់សំខាន់ហើយនឹងទីតាំងដែលបើនេះខ្ញុំគិតអាចតាក់ទាញដល់ភ្ញៀវទេសចរយើងទាំងអស់គ្នាជាខ្មែរចំនួនក្រោយក៏អាចពេលយើងមានពេលវេលាគួរតែទៅដល់ទីនោះដើម្បីស្វែងយល់ហើយនៅវគ្គក្រោយលោកគ្រូបានជម្រាបឲ្យថាយើងនឹងបង្ហាញជូនឲ្យកាន់តែលម្អិតបន្ថែមទៀតអំពីទីតាំងចាស់ស្ថានីយ៍បរិយាកាសខ្មែរទាំង5អំបញ្ញមិញដែលលោកគ្រូបានលើកឡើងចានៅពេលនេះកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនត្រូវ complex រកមើល sticker Acer Original លើ computer នៅពេលដែលតែង
ប្រេងរបស់អាកូស្មិចផ្ដល់ភាពជោគជិតជានិច្ចដូចគ្រូតើអាកូនអ្នកកាន់តែច្រើន Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 ថតរូបពេញរបស់អ្នកស្មានជីវិតរស់រវើកចា៎លោកស្រីអ្នកនាងកញ្ញាទូទស្សនិកជននាងខ្ញុំសូមស្វាគមន៍លោកអ្នកជាបន្តទៀតសម្រាប់វគ្គថ្មីនៅក្នុងកម្មវិធី My TV សិក្សាប្រធានបទនៅក្នុងរាត្រីនេះគឺស្ថានីយ៍បូរេប្រវត្តិសាស្ត្រខ្មែរហើយលោកគ្រូសាស្ត្រាចារ្យពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាចា៎លោកគ្រូនឹងលើកយកបន្ថែមទៀតឲ្យកាន់តែស៊ីជម្រៅដើម្បីឲ្យទស្សនិកជនបានស្វែងយល់ជាពិសេសសម្រាប់បងប្អូនដែលជាសិស្សនិងជានិស្សិត Acer ប្រើ Intercore Processor មានល្បឿនលឿននិងប្រសិទ្ធភាពខ្ពស់អស្ចារ្យ Acer មានម៉ូដែលលំដាប់ខ្ពស់ដែលប្រើបានទាំងការងារការសិក្សាលេងហ្គេមឬរាល់តម្រូវការដែលអ្នកចង់បានក្នុងគ្រឿងតែមួយកុំភ្លេចរងមួយ sticker Acer Original ឬកុំព្យូទ័រនៅពេលដែលអ្នកទិញទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC Focus កាន់តែច្រើនដើម្បីជួយដល់ប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមលាមុខត្រជាក់ Gatsby រូបមន្តពិសេសរួមបញ្ចូលគ្នារវាងហ្វូមនិងស្ក្រាមដែលមានប្រសិទ្ធភាពចូលសមានដល់រុញញើសខាងក្នុងកម្ចាត់ខ្លាញ់ដែលជាមូលហេតុបណ្ដាលឲ្យកើតមុនហ្វូមលាមុខត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5 Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 អេក្រង់ Full Screen ដោះសោដោយការ Scan មុខមានបច្ចេកវិទ្យា AI Beauty ថតរូបស្រស់ស្អាតបែបធម្មជាតិ Oppo F5 ថតរូបពិតរបស់អ្នកអ្នកឯកទេស Selfie ឈានមុខគេកោឈ្នះកោឈ្នះដេញកានកោស្មាត5000រៀលឥឡូវនេះដើម្បីឈ្នះរង្វាន់ភ្លាមភ្លាមដូចជា iPhone 8ចំនួន5រង្វាន់ iPhone 5S ចំនួន100រង្វាន់និងភេសជ្ជៈ Mountain Dew ចំនួន2,500,000កំប៉ុងមានលក់នៅ Smart Shop និងគ្រប់កន្លែងលក់កានកោដែលនៅជិតអ្នកបំផុតប្រញាប់ឡើងកោឈ្នះកោឈ្នះឥឡូវនេះកម្មវិធីបញ្ចប់ថ្ងៃទី31មីនា2018អញ្ចឹងនេះខ្ញុំសូមការអនុញ្ញាតគោលភារៈនេះជូនដល់លោកគ្រូចាសសូមជ័យលោកគ្រូអរគុណកូនកូនអរគុណយើងបន្តធ្វើការសិក្សាបន្ថែមអំបញ្ញមិញយើងបានដឹងភូមិសាស្ត្រនៃស្ថានីយ៍បុរីប្រវត្តិសាស្ត្ររបស់ជាតិយើងយើងបានដឹងទីតាំងទាំងឡាយយើងមានមោទនភាពនៅពេលដែលយើងដឹងទីតាំងទាំងអស់នោះយើងចាប់ផ្ដើមគិតថាទឹកដីរបស់ជាតិយើងមានមនុស្សរស់នៅតាំងពី4000ឆ្នាំ5000ឆ្នាំមុនគ្រិស្តសករាជដូច្នេះវត្តមាននៃមនុស្សខ្មែរมันអាចលាក់បានតាមរយៈស្ថានីយ៍បុរីប្រវត្តិសាស្ត្រចំណុចទាំងអស់នេះហើយដែលយើងអាចបង្កឲ្យចិត្តយើងអ្នកសិក្សានេះខ្លាចខ្លួនទៅជាអ្នកស្រឡាញ់ជាតិបន្ទាប់ពីយើងបានមានគំនិតស្រឡាញ់ជាតិយើងនឹងបង្កឲ្យមានការអភិវឌ្ឍជាតិបានកូនទៅចាំដោយសារសេចក្តីស្រឡាញ់របស់ជាតិយើងនឹងនាំឲ្យយើងអាចបង្កើតបាននៅការអភិវឌ្ឍរបស់ជាតិទាំងដែរដូច្នេះយើងសួរថាតើនរណាជាអ្នកធ្វើកំណាយនឹងយើងអាចនិយាយជាមួយគ្នានៅថ្ងៃនេះយើងមិនអាចភ្លេចគុណនៃបរទេសដែលជាជនជាតិបារាំងតាំងពីទសវត្ស60ទសវត្ស70ហើយមកទល់ពេលបច្ចុប្បន្នទៀតយើងក៏នៅមានជនបរទេសចូលរួមជាមួយយើងក្នុងការសិក្សាពីស្ថានីយ៍បរិវត្តផងដែរប្រហែលជាឆ្នាំ1960មានការព្រមព្រៀងទទួលខុសត្រូវក្នុងការធ្វើកំណាយតាមរយៈនៃជនជាតិបារាំងព្រមជាមួយនឹងខ្មែរយើងដែលជាអ្នកសិក្សាអំពីបរិបទវប្បធម៌ជាតិនោះបង្កើតបានទៅជាមូលនិធិគំនិតនៃចំណេះដឹងអំពីគ្រឹះរបស់ខ្មែរជាតិខ្មែរយើងអញ្ចឹងចំណុចទាំងអស់នេះកូនគួរតែនាំគ្នាប្រឹងប្រែងដើម្បីស្វែងយល់បន្តទៀតអំពីគ្រឹះដែលជាមូលនិធិរបស់ជាតិខ្មែរយើងនេះបន្តពេលបច្ចុប្បន្នយើងមានបងប្អូនយើងអស់លោកអ្នកប្រាជ្ញបណ្ឌិតទាំងជាច្រើនដល់តិចទៀតលោកបានសិក្សាបន្តហើយនៅពេលនេះកំពុងតែនិយាយនេះខ្ញុំសង្ឃឹមថាអ្នកដែលធ្វើកំណាយទាំងឡាយហើយសូមអរគុណចំពោះអ្នកដែលមានឆន្ទៈជាតិក្នុងការរុករកស្ថានីយ៍បរិវត្តសាស្ត្រថ្មីដល់តិចទៀតដើម្បីបញ្ជាក់ជូនទុកជាឯកសារសម្រាប់ជាតិយើងយើងសួរថាតើក្រៅពីទីតាំងតើមានអ្វីទៀតដែលយើងត្រូវយកចិត្តទុកដាក់គឺកំណាយវត្ថុកំណាយដែលនាំឲ្យយើងកាន់តែមើលខែឃើញតាមទៀតថាតើអ្វីទៅដែលជាមូលដ្ឋាននៃគំនិតក្នុងការពិចារណាថាជាតិសាសន៍របស់យើងមានសកម្មភាពហើយឬនៅកំណាយទាំងនោះយើងឃើញមានតាំងពីត្រល់មានតាំងពីផ្លែសន្ទូចមានតាំងពីឆ្អឹងសត្វមានតាំងពីឧបករណ៍ធ្វើពីថ្មឧបករណ៍ពីថ្មបំបែកឧបករណ៍ពីថ្មរំលីងនិងឧបករណ៍ពីលោហៈព្រមជាមួយនឹងមានឆ្អឹងសត្វកាលណាយើងឃើញមានឆ្អឹងសត្វអញ្ចឹងវាធ្វើឲ្យយើងយកចិត្តទៅដាក់គិតថាយើងចេះចិញ្ចឹមសត្វហើយយកឆ្អឹងសត្វមកប្រើជាឧបករណ៍ក្នុងការអភិវឌ្ឍនៅក្នុងសម័យបុរេប្រវត្តិសាស្ត្រផងដែរបងប្អូនដឹងទេតើមនុស្សនៅក្នុងសម័យបុរេប្រវត្តិសាស្ត្រគាត់ធ្វើឲ្យខ្លះមនុស្សនៅក្នុងសម័យបុរេប្រវត្តិសាស្ត្រគឺលោកធ្វើការងារកសិកម្មលោកមានមុខរបរជាអ្នកនេសាទហើយសំខាន់បំផុតមុខរបរជាអ្នកប្រមាញ់
ទោះបីយ៉ាងនេះក៏ដោយយើងអាចនិយាយថាមនុស្សនៅក្នុងសម័យបុរេប្រវត្តិសាស្ត្រគឺជាមនុស្សដែលមានពូជពង្សពីអរិយធម៌អូស្ត្រូអាស៊ីយ៉ាទិកអរិយធម៌អូស្ត្រូអាស៊ីយ៉ាទិកគឺជាអរិយធម៌នៃមនុស្សដែលរស់នៅចន្លោះនៃប្រទេសឥណ្ឌានិងប្រទេសចិនកូនគួចាំអញ្ចឹងយើងនៅក្នុងអំបោនៃអរិយធម៌ពូជពង្សអូស្ត្រូអាស៊ីយ៉ាទិកអញ្ចឹងសុតតាអរិយធម៌នៃពូជពង្សអូស្ត្រូអាស៊ីយ៉ាទិកហ្នឹងឬក៏អាស៊ីខាងត្បូងហ្នឹងតើស្អីទៅដែលនាំឲ្យយើងយល់យើងដឹងតាមរយៈកំណាយយើងដឹងតែខ្មែរយើងចេះធ្វើស្រែភាសាយើងដឹងតែខ្មែរយើងចេះប្រើការងាររៀបជួររាស់ដីដាំដីខាងកសិកម្មយើងចេះតែខ្មែរយើងចេះបញ្ចេញបញ្ចូលទឹកក្នុងស្រែយើងដឹងតែខ្មែរយើងឲ្យតម្លៃទៅលើមេបាឲ្យតម្លៃទៅលើម្ចាស់ស្រុកឲ្យតម្លៃអ្នកណាដែលមានគុណធម៌សម្រាប់សង្គមជាតិចេះដឹងគុណគ្នាចេះឲ្យតម្លៃទៅលើមនុស្សចាស់ឲ្យតម្លៃទៅលើអ្នកណាដែលធ្វើកិច្ចការដើម្បីជាតិហ៎យើងដឹងតែខ្មែរយើងចេះប្រើប្រាស់នៅមុខរបរប្រមាញ់ដោយយើងឃើញមានការប្រើប្រាស់នៅអដែងស្នោប្រើប្រាស់នៅអដែងព្រួញគូណាហើយយើងដឹងតែខ្មែរយើងចេះប្រើប្រាស់នៅការងារនេសាទព្រោះទីតាំងនេះគាត់នៅដូចសំរងសែនលងបដៅនៅតាមមាត់ទឹករួចយើងឃើញសកម្មភាពនៅមាត់ទឹកគាត់នេះដឹងតែគាត់ធ្វើអីក្រៅពីនេសាទនិងកសិកម្មប៉ុន្តែដល់ពេលយើងឡើងទៅលើភ្នំនៅអណ្ដាកហែបនៅក្បាលលមាសស្រាប់តែយើងឃើញមានឧបករណ៍ជាច្រើនដែលតាក់ទងជាមួយនឹងការប្រមាញ់ដែរប៉ុន្តែអ្វីដែលយើងគួរដឹងអំពីស្ថានភាពនៃភូមិសាស្ត្ររបស់ជាតិយើងថែមទៀតនោះគឺស្ថានភាពទឹកដីក្បាលលមាសល្អាងស្ពាននៅលើភ្នំប៉ុន្តែតាមពិតនៅទីនោះមិនមែនជាភ្នំទេដើមឡើយគឺជាកោះនៅពេលដែលទឹកហុំព័ទ្ធជុំវិញមនុស្សខ្មែរយើងរស់នៅក្នុងកោះនោះឯងប៉ុន្តែនៅពេលដែលទឹកស្រកចុះទៅវិញរាប់ម៉ឺនឆ្នាំមុនគ្រិស្តសករាជតាមរយៈនៃបញ្ហាផ្លាស់ប្ដូរនៃបាតុភូតធម្មជាតិគឺមានពំនើកភ្នត់បំណាក់ស្រុតធ្វើឲ្យទឹកសមុទ្រនឹងស្រកចុះទៅហើយលិចមកវិញនៅកោះទាំងឡាយហើយមកទល់ពេលបច្ចុប្បន្នคล้ายទៅជាភ្នំទឹកដីទាំងឡាយជាទឹកដីវាទំនាបคล้ายទៅជាទឹកដីកសិកម្មដូចជាយើងបានឃើញបាញ់វិញអញ្ចឹងប៉ុន្តែអ្វីដែលយើងត្រូវចាប់អារម្មណ៍បន្តទៅទៀតនោះតើមនុស្សខ្មែរមានការព្យាយាមអ្វីខ្លះការព្យាយាមបំនុខខ្មែរគឺរស់នៅទាំងតំបន់ភ្នំរស់នៅទាំងតំបន់ព្រៃរស់នៅទាំងតំបន់ទឹកហើយគេរស់នៅដល់ដែរលើទឹកដីកំណត់របស់គេមានន័យថាអ្នកបុរេប្រវត្តិសាស្ត្រខ្មែរហើយដែលយើងឃើញស្លាកស្នាមទូលពេជ្រពីបច្ចុប្បន្ននេះនៅចាំស្រុកកំណត់របស់ខ្លួនអញ្ចឹងមានន័យថាទីណាដែលជាទីកំណត់របស់គេគេនៅរក្សាតម្លៃនៃទីកំណត់របស់គេដដែលហើយគេបំលាស់ទីដើម្បីការពិវត្តថ្មីតែគេមិនដែលភ្លេចអំពីទីកំណត់របស់គេទេនេះគឺជាចំណុចសំខាន់មួយដែលយើងត្រូវយកចិត្តទុកដាក់និងឲ្យតម្លៃទៅលើជំនឿជាតិខ្មែរយើងចេះដឹងគុណកូនឃើញមួយហ៎ការគោរពដែលមានគុណការគោរពមេបារឿងមួយទៀតដែលយើងត្រូវចងចាំដែរគឺការឲ្យតម្លៃលើស្ត្រីអញ្ចឹងអរិយធម៌នៃសម័យបុរេប្រវត្តិសាស្ត្រដែលតាក់ទងជាមួយនឹងពូជពង្សនៃអូស្ត្រូអាស៊ីយ៉ាទិកគឺចាប់ផ្ដើមយល់ដឹងអំពីកតញ្ញូចាប់ផ្ដើមយល់ដឹងពីការឲ្យតម្លៃលើស្ត្រីចាប់ផ្ដើមយល់ដឹងអំពីការធ្វើស្រែភាសាចាប់ផ្ដើមយល់ដឹងអំពីការចេះស្លលួអធិធចាប់ផ្ដើមយល់ដឹងអំពីការចេះរស់នៅតំបន់ទឹកចេះធ្វើទូកចេះធ្វើសំពៅហើយយើងគំគិតថាជាតិសាស្ត្រដតីជាប្រកែខាងទឹកខ្មែរប្រកែខាងទឹកតាំងពីយូរខ្មែរនៅតំបន់មលូព្រៃខ្មែរនៅសំរងសែនខ្មែរនៅក្នុងផ្ដៅខ្មែរចេះនៅកន្លែងទឹកតាំងពីយូរអញ្ចឹងខ្មែរចេះមុជទឹកខ្មែរចេះធ្វើអីនេះក្បូនចេះធ្វើទូកដើម្បីធ្វើដំណើរទំនាក់ទំនងគ្នាតាំងពីយូរអញ្ចឹងគួរមានមោទនភាពត្រង់ចំណុចដែលខ្មែរយើងមានអធិរបស់ខ្លួនដែលមានចំណាស់នៅលើទឹកដីនេះចាសសូមអរគុណច្រើនលោកគ្រូដែលបានយកពេលវេលានេះបង្ហាញជូនទ្រុតសិកជនរបស់ MyTV ក៏ដូចជាបងប្អូននៅស៊ីយូផ្ទាល់របស់ MyTV ផ្ទាល់ចាសប្រធានបទនៅរាត្រីនេះតាក់ទងទៅនឹងស្ថានីយ៍បរិយាប្រវត្តិសាស្ត្រខ្មែរពាក់ក្រោយបងប្អូននឹងមានពេលវេលាមានឱកាសដើម្បីសួរសំណួរជូនទៅដល់លោកគ្រូសាស្ត្រាចារ្យដែលជាវាគ្មិននៅពេលនេះកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនត្រូវ complete រកមើល sticker Acer Original លើ computer នៅពេលអ្នកទិញប្រេងរបស់ Acoustic ផ្ដល់ភាពជក់ចិត្តជានិច្ចដូចគ្រូតើអកូនអ្នកកាន់តែច្រើន Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 ថតរូបពេញរបស់អ្នកស្មានជីវិតរស់រវើក
ចារលោកស្រីអ្នកនាងកញ្ញាទូទស្សនិកជនសូមស្វាគមន៍ជាបន្តទៀតមកកាន់កម្មវិធី MyTV សិក្សាវគ្គទី3នេះគឺជាវគ្គដែលយើងនឹងផ្តល់ឱកាសជូនទៅដល់បងប្អូនដែលកំពុងតែស្ថិតនៅក្នុងស្ទូឌីយោយើងផ្ទាល់ដើម្បីឲ្យគាត់បានសាកសួរនៅសំណួរជូនដល់វាគ្មិនដែលលោកគ្រូបានបង្ហាញជូននៅប្រធានបទតកតងទៅនឹងស្ថានីយ៍បូរេប្រវត្តិសាស្ត្រខ្មែរ Acer ប្រើ Intercore Processor មានល្បឿនលឿននិងប្រសិទ្ធភាពខ្ពស់អស្ចារ្យ Acer មានម៉ូដែលលំដាប់ខ្ពស់ដែលប្រើបានទាំងការងារការសិក្សាលេងហ្គេមឬរាល់តម្រូវការដែលអ្នកចង់បានក្នុងគ្រឿងតែមួយកុំភ្លេចរងមួយ sticker Acer Original ឬ computer នៅពេលដែលអ្នកទិញទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC4 កាន់តែច្រើនដើម្បីជួយដល់ប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមលាមុខត្រជាក់ Gatsby រូបមន្តពិសេសរួមបញ្ចូលគ្នារវាងហ្វូមនិងស្ក្រាមដែលមានប្រសិទ្ធភាពចូលសមានដល់រន្ធញើសខាងក្នុងកម្ចាត់ខ្លាញ់ដែលជាមូលហេតុបណ្ដាលឲ្យកើតមុនហ្វូមលាមុខត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5 Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 អេក្រង់ Full Screen ដោះសោដោយការ Scan មុខមានបច្ចេកវិទ្យា AI Beauty ថតរូបស្រស់ស្អាតបែបធម្មជាតិ Oppo F5 ថតរូបពិតរបស់អ្នកអ្នកឯកទេស Selfie ឈានមុខគេកោឈ្នះកោឈ្នះដេញកានកោស្មាត5000រៀលឥឡូវនេះដើម្បីឈ្នះរង្វាន់ភ្លាមភ្លាមដូចជា iPhone 8ចំនួន5រង្វាន់ iPhone 5S ចំនួន100រង្វាន់និងភេសជ្ជៈ Mountain Dew ចំនួន2,500,000កំប៉ុងមានលក់នៅ Smart Shop និងគ្រប់កន្លែងលក់កានកោដែលនៅជិតអ្នកបំផុតប្រញាប់ឡើងកោឈ្នះកោឈ្នះឥឡូវនេះកម្មវិធីបញ្ចប់ថ្ងៃទី31មីនា2018ដូច្នេះបងប្អូនសូមអញ្ជើញខាងណាដែលមានសំណួរមុនសូមជម្រាបសួរលោកគ្រូខ្ញុំមានសំណួរមួយតើគេបានគេទទួលយើងទទួលបានផលប្រយោជន៍អ្វីខ្លះអំពីការស្រាវជ្រាវបូរេប្រវត្តិចាអរគុណយើងទទួលបានប្រយោជន៍អ្វីខ្លះបាទបើទាក់ទងជាមួយនឹងការសិក្សាការសិក្សាណាក៏មានប្រយោជន៍ដែរគាត់ប៉ុន្តែការសិក្សាអំពីបូរេវត្តសាស្ត្រខ្មែរបានប្រយោជន៍សម្រាប់ខ្មែរហើយបានប្រយោជន៍សម្រាប់អ្នកទាំងឡាយយល់ដឹងថាខ្មែរនេះគឺជាពុជពងកែលើទឹកដីរបស់ខ្លួនមិនជីពុយពងមកពីណាពីណីមកនៅលើទឹកដីគេមកលួចទឹកដីគេនៅមកវាយគេដើម្បីនៅអត់ទេការសិក្សានេះនាំឲ្យយើងជឿជាក់ទៅលើខ្លួនយើងផ្ទាល់ថាយើងគឺជាពុយពងដែលមានកំណើតកើតជាលើទឹកដីរបស់ខ្លួនជាពុយពងមួយដែលបង្កបង្កើតទាំងគំនិតទាំងសកម្មភាពទាំងវប្បធម៌នៅលើទឹកដីរបស់ខ្លួនផ្ទាល់នេះជាមោទនភាពអញ្ចឹងអ្វីដែលយើងបានចម្លែងគឺត្រង់ផ្សព្វផ្សាយឲ្យអ្នកទាំងឡាយយល់ដឹងថាយើងគឺជាពុយពងដែលមានកំណើតនៅលើទឹកដីដ៏ពិតប្រាកដរបស់យើងណានឹងបកកើតទឹកដីឆ្លាញ់ដល់ជាតិយើងក្រោយមកទៀតបកកើតទឹកដីឆ្លាញ់បានហើយឆ្លាញ់ជាតិបានហើយកូនឯងនឹងបកកើតនៅការងារអភិវឌ្ឍជាតិបានណាបើគ្មានទឹកដីឆ្លាញ់ទេអត់សង្ឃឹមទៅយើងអភិវឌ្ឍបានទេជំរាបសួរលោកគ្រូខ្ញុំចង់សួរលោកគ្រូពីបញ្ហារឿងសន្ទូចសន្ទូចរបស់ខ្មែរយើងជំនាន់មុនផ្លែសន្ទូចគឺបានអីធ្វើផ្លែសន្ទូចឬដងសន្ទូចផ្លែសន្ទូចជាមួយដងសន្ទូចបាទអរគុណបើនិយាយពីផ្លែសន្ទូចពីឆ្អឹងត្រីកូនឆ្អឹងត្រីអាមានងៀងវានោះគេយកទៅកាត់ទៅគេយកទៅដុសទៅឈូសទៅបានទៅជាងៀងហើយជាផ្លែសន្ទូចបានហើយមានផ្លែសន្ទូចដតីទៀតដែលធ្វើពីលោហៈដែរណាសំខាន់បំផុតយើងត្រូវទទួលស្គាល់ជាមួយគ្នាថាខ្មែរយើងចេះធ្វើការងារនេសាទមិនមែនតែស្ទូចប្រមុខទេពួកគាត់នៅនឹងបានទឹកអាចមានអ្វីទៀតដែលយើងអាចនិយាយបានប៉ុន្តែផ្លែសន្ទូចគឺជាផ្នែកសំខាន់មួយដែលនាំឲ្យយើងយល់ឃើញថាប្រជាជាតិខ្មែរយើងសម័យនោះចេះប្រើប្រាស់សម្ភារៈដើម្បីចាប់ត្រីដើម្បីធ្វើការនេសាទឲ្យស្រេចបានហើយចឹងចំណុចនេះគឺជាមូលហេតុចម្បងមួយសម្រាប់បញ្ជាក់ថាខ្មែរយើងប្រកែខាងទឹកប្រកែខាងរស់នៅតំបន់ទឹកមិនមែនមានជនជាតិដតីទៀតណានោះទេបាទចា៎តោះទីកូនមានទៀតទេបងបាទជើងកូនជំរាបសួរលោកគ្រូខ្ញុំមានសំណួរចង់សួរលោកគ្រូថាតើការស្វែងរកស្ថានីយ៍បូរេប្រវត្តិសាស្ត្រខ្មែរហ្នឹងមានផលវិបាកខ្លាំងផលវិបាកខ្លាំងឬទេចា៎អរគុណកូនរឿងផលវិបាកអ្វីក៏ដោយតើយើងមានការតាំងចិត្តនឹងធ្វើអ្វីមួយមិនដែលអត់មានផលវិបាកទេតែតែមានការលំបាកប៉ុន្តែយើងនិយាយនៅទស្សវត្សនៅវិញការលំបាកគឺអីទៅមកជួបបាយធ្វើដំណើរឧបករណ៍សម្ភារៈដើម្បីទៅប្រើប្រាស់ជីកដោយដៃហើយការចង់ដឹងចង់យល់គឺប្រើកម្លាំងពលកម្មយើងមិនសូវមានសម្ភារៈទំនើបច្រើនទេពេលដែលយើងរកបានយើងបញ្ជូនទៅឲ្យបរទេសដើម្បីធ្វើការវិភាគថានឹងបានប៉ុន្មានឆ្នាំហើយ C14 បានC14ដែលធ្វើឲ្យយើងដឹងអំពីថាតើមានអ្វីមានអ្វីតាមរយៈនៃម៉ាស៊ីននៅប្រទេសគេអញ្ចឹងចំណុចនៃផលវិបាកទី1គឺឧបករណ៍សម្រាប់ធ្វើការស្រាវជ្រាវទី2មធ្យោបាយធ្វើដំណើរហើយចំណុចទី3ទៀតគឺយើងខ្វះខាតធនធានជាតិយើងនៅពេលនោះដែលអត់មានធនធានជាតិយើងច្រើនដើម្បីចូលទៅធ្វើកិច្ចការនោះបានច្រើនទេ
ប៉ុន្តែឥឡូវនេះសូមអរគុណណាស់ចំពោះអ្នកស្រាវជ្រាវទាំងឡាយដែលជាធនធានជាតិធ្វើដោយខ្លួនឯងខ្មែរពេលនេះចង់ដឹងអ្វីមានធនធានជាតិដើម្បីធ្វើក្នុងដៃបានច្រើនហើយអញ្ចឹងការខ្វះខាតមាន3នឹងខ្លួនណាតកតងពីធនធានតកតងអំពីមធ្យោបាយធ្វើដំណើរនិងឧបករណ៍ដើម្បីធ្វើការស្រាវជ្រាវបាទជម្រាបសួរលោកគ្រូខ្ញុំមានសំណួរមួយចង់សួរលោកគ្រូថាតើលអាងស្ពានខេត្តបាត់ដំបងគេរកគ្រូឃើញនៅឆ្នាំណាលោកគ្រូអរគុណគុណតាមពិតទៅការស្រាវជ្រាវទាំងអស់នឹងគឺចាប់ផ្ដើមពីដំណាក់ទី1ទី2ទី3ពាក្យតើស្រាវជ្រាវចូលកូនចាំពីថ្ងៃនេះតទៅគ្មានថ្ងៃបញ្ចប់ហើយពាក្យតើស្រាវជ្រាវអត់មានកំណត់ពិតប្រកបបានទេការណាចាប់ផ្ដើមស្រាវជ្រាវគ្រាន់តែចាប់ផ្ដើមស្រាវជ្រាវមិនទាន់ឃើញណាអញ្ចឹងគ្រាន់តែប្រើកំណត់នៃការស្រាវជ្រាវហើយយើងចាប់ផ្ដើមឃើញម្ដងតិចហើយសឹងតែមួយជីវិតមនុស្សអ្នកសិក្សាប្រទេសបារាំងមកពីប្រទេសបារាំងស្រាវជ្រាវអ្វីនៅប្រទេសកម្ពុជាយើងតលតែស្លាប់ទៅវិញមិនទាន់អស់នៅមូលដ្ឋាននៃការស្រាវជ្រាវផងអញ្ចឹងបានជឿសួរខ្មែរយើងវិញត្រូវខំប្រឹងស្រាវជ្រាវខំប្រឹងរៀនខំប្រឹងរុករកដើម្បីសល់ឲ្យច្រើនសម្រាប់កូនចៅយើងបន្តទៅទៀតបានអញ្ចឹងនៅទស្សវត្ស50និង60នៅកូនណានៅពេលដែលបារាំងគេមានសមត្ថភាពគេមកធ្វើកិច្ចការជាមួយយើងជាមួយនឹងបងអ៊ំពូជាមួយកូនចិត្តចតាឲ្យដែលគាត់នៅឯសាលាវិចិត្រសិល្បៈខាងទទួលបន្ទុកខាងសិក្សាអំពីអានេះស្ថាបត្យកម្មក្តីទទួលបន្ទុកខាងពីអានេះបរិញ្ញវត្ថុវិទ្យាក្តីលោកទៅធ្វើការសិក្សាហើយសិក្សាជាមួយបរទេសនឹងបង្កើតបានជាឯកសារសម្រាប់យើងរៀនថ្ងៃហ្នឹងអញ្ចឹងយើងអរគុណណាស់ចំពោះបបការិយជនទាំងអស់ហ្នឹងដែលលោកបានបន្សល់ឲ្យយើងតែយើងកុំភ្លេចភារកិច្ចយើងថ្ងៃនេះនិងថ្ងៃស្អែកដើម្បីការស្រាវជ្រាវរបស់យើងគាត់អរគុណច្រើនណាចាអរគុណបងប្អូនទាំងអស់សម្រាប់សំណួរនេះខ្ញុំមានសំណួរតោកមួយដែរចង់សួរលោកគ្រូកន្លងមកតើលោកគ្រូធ្លាប់ដឹកនាំកូនសិស្សឬក៏និស្សិតចុះកម្មសិក្សាទៅស្ថានីយ៍បរិយាប្រវត្តិសាស្ត្រខ្មែរយើងណាមួយទេឬក៏មានគម្រោងទេហើយបើសិនជាមានគម្រោងនេះខ្ញុំអាចចូលរួមបានដែរអរគុណច្រើនសម្រាប់សាសនានិងបងប្អូនទស្សនិកជនមេត្តាជ្រាបយើងបានធ្វើកិច្ចការទាំងអស់នេះច្រើនហើយខ្ញុំបាននាំនិស្សិតរបស់ខ្ញុំទៅឯក្បាលមាសនាំនិស្សិតរបស់ខ្ញុំទៅលាងស្ពីនបាត់ដបងនាំនិស្សិតរបស់ខ្ញុំទៅឯកំពង់ឆ្នាំងហើយយើងបានធ្វើការសិក្សានៅឯអង្គរបរិយនៅឯខេត្តតាកែវហើយយើងនៅទៅមួយទៀតដែលយើងមិនបានទៅដល់ខ្ញុំនេះមិនទាន់បានទៅដល់ប៉ុន្តែអ្នកស្រាវជ្រាវដូចទីទៀតលោកបានទៅដល់ហើយប៉ុន្តែខ្ញុំនេះដែលមិនទាន់បានទៅដល់គឺសំរងសែនអលងផ្ដៅពូនៅក្នុងតំបន់ទឹកបញ្ហាលំបាករបស់យើងគឺយើងត្រូវធ្វើដំណើរទៅហើយឆ្លងទឹកហើយយើងកំពុងធ្វើការតាក់ទងជាមួយអាជ្ញាធរទីនោះថាគាត់អាចធានាយ៉ាងម៉េចដើម្បីកូនចៅរបស់យើងបានទៅដល់កន្លែងនោះជាពិសេសខេត្តប្រាំងនេះយើងអាចទៅដល់បានចាអរគុណលោកគ្រូសង្ឃឹមថាថ្ងៃណាមួយនាងខ្ញុំឬក៏បងប្អូននៅទីនេះអាចចោះឈ្មោះចូលរួមកម្មវិធីកម្មសិក្សាដែលមានលោកគ្រូជាអ្នកដឹកនាំទៅតំបន់ស្ថានីយ៍បូរេប្រវត្តិសាស្ត្រខ្មែរយើងណាមួយប៉ុន្តែគុំភ្លេចសណ្ឋាកន្លែងនេះក៏ជាកន្លែងមួយសម្រាប់ទេសចរដែរមានបរទេសជាច្រើនគេទៅដល់គាត់នៅឯលាអាងស្ពានចានៅក្បាលមាសលោកគ្រូឃើញទេសចរទៅច្រើនណាទេសចរជាតិនិងអន្តរជាតិគេទៅច្រើនណាស់នេះជាកន្លែងដែលគេសិក្សាអំពីបរិយាកាសផងហើយជាទីកន្លែងទេសចរផងភ្នំនឹងស្អាតណាគាត់ឯងឡើងទៅលើឃើញស្អាតនៅភ្នំហ្នឹងហើយថតទៅមើលឃើញដូចខ្លួនឯងនៅសម័យបរិយាកាសចឹងដែរអរគុណយ៉ាងណាអរគុណលោកគ្រូសម្រាប់ការផ្ដល់ពេលវេលាដល់កម្មវិធីរបស់យើងនៅក្នុងរទេះនេះក៏ដូចជាអរគុណដល់ទស្សនិកជនដែលនិយមតាមដានទស្សនាកម្មវិធីរបស់យើងហើយយើងក៏សង្ឃឹមថាឱកាសក្រោយៗយើងនឹងព្យាយាមលើកយកនៅប្រធានបទអ្វីដែលមានសារៈសំខាន់មានអត្ថប្រយោជន៍ដល់ការផ្ដល់ជាចំណេះដឹងទូទៅជូនទៅដល់លោកអ្នកជាពិសេសបងប្អូនជាសិស្សនិងជានិស្សិតចា៎នេះខ្ញុំសាណាសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី